ាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលឡើងខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាក្រសួងសុខាភិបាលរកឃើញអ្នកឆ្លងជំងឺ Covid-19 ថ្មី2អ្នកទៀតនិងជាសះស្បើយ2អ្នកបាទមុនចូលទស្សនាតាមដាននៅអត្ថបទព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទភ្នំពេញក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានស្ដីពីករណីវិជ្ជាមានបាទបេតូវិជ្ជមាន Covid-19 ថ្មី2អ្នកនិងករណីជាសះស្បើយ2អ្នកនៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2020នេះក្រសួងសុខាភិបាលបានឲ្យដឹងថាអ្នកឆ្លង Covid-19 ថ្មី2អ្នកនេះគឺបុរសជនជាតិខ្មែរម្នាក់និងស្ត្រីជនជាតិកាហ្សាក់ស្ទង់ម្នាក់ដែលរស់សុតសង់ទៅជាករណីនាំចូលបុរសជនជាតិខ្មែរអាយុ34ឆ្នាំមានអាសយដ្ឋាននៅភូមិព្រែកថ្មីឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលការពិភាក្សាវត្ថុសំណាក់លើកទី2នៅថ្ងៃទី4ខែសីហាឆ្នាំ2020របស់គាត់ទទួលបានលទ្ធផលតេស្តវិជ្ជមាន COVID-19 ត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមជ្ឈមណ្ឌលសុខភាពចាងរ៉េរាជធានីភ្នំពេញបរិសុទ្ធរមនីយជាអ្នកបានធ្វើដំណើរពីប្រទេសប៉ាគីស្ថានបន្តជើងយន្តហោះទៅប្រទេសម៉ាឡេស៊ីមកប្រទេសកម្ពុជាហើយត្រូវបានធ្វើចាត់ថាឡើងស័កនៅមណ្ឌលចាត់ថាឡើងស័កបរិយ100ខ្នងរាជធានីភ្នំពេញតាំងពីពេលនោះមករហូតមកដល់ធ្វើតេស្តលើកទី2នេះឃើញវិជ្ជមានវីរុស COVID-19 នេះស្ត្រីជនជាតិកាហ្សាក់ស្ទង់អាយុ42ឆ្នាំបានធ្វើដំណើរពីប្រទេសហ្សាក់ស្ទង់ជើងយន្តហោះហើរទៅប្រទេសកូរ៉េខាងត្បូងមកដល់ប្រទេសកម្ពុជានៅថ្ងៃទី3ខែសីហាឆ្នាំ2020លទ្ធផលវិភាគវត្ថុសំណាក់របស់គាត់មានលទ្ធផលតេស្តវិជ្ជមានវីរុស COVID-19 នៅថ្ងៃទី4ខែសីហាឆ្នាំ2020បច្ចុប្បន្នត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតជើងហោះហើរនេះបានដំណើរសរុបចំនួន29នាក់ស្ត្រី12នាក់បុរស13នាក់និងកុមារ4នាក់ក្នុងនោះមានជនជាតិខ្មែរ16នាក់ស្ត្រី6នាក់ជនជាតិកូរ៉េ2នាក់ស្ត្រី1នាក់ស្ត្រីជនជាតិអាមេរិកកាំង3នាក់ជនជាតិវៀតណាម2នាក់ស្ត្រី1នាក់ជាជនជាតិកាហ្សាក់ស្ទង់3នាក់ស្ត្រី1នាក់បុរសជនជាតិចិន1នាក់បុរសជនជាតិប៉ាគីស្ថាន1នាក់និងបុរសជនជាតិកាណាដា1នាក់ចំពោះអ្នកដំណើរដែលមានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ត្រូវបានដាក់ឲ្យធ្វើចាត់ថាឡើងស័កនៅសន្តាគារមួយក្នុងរាជធានីភ្នំពេញសម្រាប់ករណីជាសះស្បើយវិញមាន2នាក់គឺស្ត្រីជនជាតិខ្មែរ1នាក់និងកុមារីជនជាតិអាមេរិកកាំងចំនួន1នាក់ស្ត្រីជនជាតិខ្មែរអាយុ60ឆ្នាំដែលមានអាសយដ្ឋានស្នាក់នៅបរិយពេញហួតបឹងស្នោខណ្ឌច្បារអំពៅរាជធានីភ្នំពេញបានធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះទៅប្រទេសចិនតៃប៉េមកកម្ពុជាត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតសូមបញ្កត់សម្គាល់ថាស្ត្រីរូបនេះត្រូវបានបញ្ជូនមកពីមណ្ឌលសុខភាពចាងរ៉េមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី18ខែកក្កដាឆ្នាំ2020នេះកុមារីជនជាតិអាមេរិកកាំងសូមកែតម្រូវពីស្ត្រីមកកុមារវិញមានអាសយដ្ឋានស្នាក់នៅក្នុងស្ថានទូតអាមេរិកប្រចាំកម្ពុជារាជធានីភ្នំពេញគាត់បានធ្វើដំណើរពីសហរដ្ឋអាមេរិកបន្តជើងហោះទៅប្រទេសកូរ៉េខាងត្បូងមកកម្ពុជាត្រូវបានរាយការណ៍ដោយស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាថាបានព្យាបាលជាសះស្បើយទទួលបានលទ្ធផលតេស្ត
អវិជ្ជមានវីរុសកូវីដ-19 ចំនួន2ដងដែលគ្រប់គ្រងដោយស្ថានទូតនេះបាទប្រិមិត្តដូចបានជ្រាបហើយបាទស្ដីអំពីបាទជំងឺឆ្លងវីរុសកូវីដ-19 បាទថ្ងៃនេះរកឃើញអ្នកឆ្លងចំនួន2អ្នកទៀតបាទនឹងជាសះស្បើយ2អ្នកផងដែរបាទនេះសេចក្តីរាយការណ៍ពីក្រសួងសុខាភិបាលបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា